នុមោទនីនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំព្រះអង្គសូមនមស្ការចំពោះប្រជុំនៃព្រះត្រៃរតន៍ទាំង3មានព្រះពុទ្ធព្រះធម៌ហើយនិងព្រះសង្ឃដោយសេចក្តីគោរពកោតក្រែងហើយសូមនមស្ការក្រាបថ្វាយបង្គំព្រះអង្គគ្រូធំធំទាំង3ព្រះអង្គមិនចាំបាច់ទស្សនាមទេញាតិញោមស្គាល់ហើយក៏ព្រះបិតាសង្ឃទាំង3ព្រះអង្គគង់នៅវត្តពុទ្ធរង្សីព្រះគ្រូចៅអធិការវត្តព្រះគ្រូប្រធានសហគមន៍សង្ឃហើយនិងព្រះអង្គគ្រូប្រធានពុទ្ធកសមាគមប្រចាំវត្តពុទ្ធរង្សីដោយសេចក្តីគោរពដ៏ខ្ពង់ខ្ពស់ពីខ្ញុំកណាហើយសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គហើយនឹងសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ទាំងលោកចាស់គណៈកម្មការញាតិញោមជាប្រធានវេនកាន់បិណ្ឌទី1ក៏ឈ្មោះមានច្រើនណាស់អាត្មាមិនចាំបាច់អានទេក៏ព្រោះបើអានក៏មើលមិនសូវឃើញដែរកណេតហ្នឹងញោមក៏ដឹងថាក្រុមគ្រួសារញោមសេងប៊ុនថាហៅអូនស្វាមីញោមឧបាសិកាចិន្តាលុកស្វាមីកូនចៅហើយញោមខាងកឹមឡៃហ៊ីកឹមឡៃហាក់ច្រើនណាស់បងមិនបានអានឈ្មោះទាំងអស់ទេបងគ្រាន់ថាញាតិញោមអញ្ជើញមកក្នុងថ្ងៃហ្នឹងសុទ្ធតែម្ចាស់វេនទាំងអស់គ្នាបងដូច្នេះថ្ងៃនេះគឺជាថ្ងៃកាន់បិណ្ឌវេនទី1ចាប់ផ្ដើមដំបូងរយៈកាល15ថ្ងៃទាំងថ្ងៃភ្ជុំបងដូច្នេះថ្ងៃនេះដល់ថ្ងៃទី1ញាតិញោមបងនៅ13 14ថ្ងៃទៀតបងហើយមួយរោចភក្ត្របុត្រឆ្នាំម្សាញ់សប្តាហ៍ស័កពុទ្ធសករាជ2569ណាញោមហើយបងហើយត្រូវនឹងថ្ងៃទី8ខែកញ្ញាឆ្នាំ2025ដូច្នេះថ្ងៃនេះឃើញថាញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាក៏បានលះបង់ពេលវេលាក៏ដូចជាលះបង់កម្លាំងកាយថវិកាទ្រព្យធនជាដើមបានមកបំពេញនៅបុណ្យកាន់បិណ្ឌឬយើងហៅថាវេនដាក់បិណ្ឌក៏ទី1ញាតិញោមដឹងហើយថាការធ្វើបុណ្យហ្នឹងគឺដោយលោកគ្រូចៅអធិការលោកបានមានថេរដីកាជម្រាបជូនញាតិញោមពីខាងដើមអញ្ចឹងបងគឺទិសដៅចម្បងរួមគឺធ្វើដើម្បីឧទ្ទិសកុសលនឹងជូនចំពោះបុព្វជនដែលគាត់បាន ចែកឋានទៅកាន់បរលោកខាងនេះហើយនោះទោះបីថ្មីក្តីយូរក្តីក៏នឹងចំណុចទី1ព្រះអង្គគ្រូលោកប្រកាសចឹងហើយចំណុចទី2គឺធ្វើដើម្បីចម្រើននៅកុសលធម៌ក្នុងចិត្តរបស់ញាតិញោមគ្រប់គ្នាហ្នឹងគឺចម្រើននៅសេចក្តីសុខបាទដូច្នេះកម្មវិធីបុណ្យក្នុងថ្ងៃនេះគឺញាតិញោមបានបំពេញនៅសេចក្តីល្អជាច្រើនញោមគិតមើលខ្លួនឯងទៅក៏គឺមានការនមស្ការថ្វាយបង្គំព្រះរតនត្រ័យសុំសិលដាក់បាតវេចង្ហាន់ប្រគេនចំពោះព្រះវិក្ខុសង្ឃឲ្យជាដើមហ្នឹងទាំងអស់ហ្នឹងគឺសុទ្ធតែជាបុណ្យកុសលបងដែលញាតិញោមបានធ្វើសម្រេចក្នុងថ្ងៃនេះហើយដោយឡែកមកដល់ពេលនេះម៉ោងនេះញាតិញោមបានស្ដាប់នៅពធទៀតបងទោះបីសំដែងទៅពិរោះមិនពិរោះអីយ៉ាងណាគឺញាតិញោមស្ដាប់ដោយយកចិត្តទុកដាក់បងហើយស្ដាប់ទៅពិចារណាបងមិនសំដែងដើម្បីឲ្យញាតិញោមធ្វើតាមអាត្មាសំដែងទេបងគ្រាន់តែថាញាតិញោមស្ដាប់ហើយយកទៅត្រេះរិះពិចារណាក្នុងចិត្តខ្លួនឯងហើយពធដែលលើកយកមកសំដែងចែកជូនដើម្បីតបនៅសទ្ធារបស់ញាតិញោមក្នុងថ្ងៃនេះអាត្មាចង់សំដែងអំពីបុគ្គល3ពួកការធ្វើទានរបស់បុគ្គល3ពួកហើយញាតិញោមស្ដាប់ទៅក៏ថាតើញាតិញោមចាត់ចូលក្នុងបុគ្គលពួកណាញាតិញោមតាមស្ដាប់ទៅដឹងហើយបងដូច្នេះញាតិញោមក៏បីពិចារណាថាទានហ្នឹងបើយើងនិយាយទៅប្រែថាការឲ្យការចែករំលែកការប្រគេនការថ្វាយចឹងទៅបងដូច្នេះការធ្វើទានរបស់ញាតិញោមហ្នឹងមិនដូចគ្នាទេបងហេតុអីបានអាត្មាថាធ្វើទានមិនដូចគ្នាព្រោះថាបុព្វហេតុមូលហេតុញាតិញោមធ្វើហ្នឹងគឺអត់ដូចគ្នាទេបងញាតិញោមចាំស្ដាប់ទៅដឹងហើយបងទោះបីថាថ្ងៃហ្នឹងញាតិញោមធ្វើទានធ្វើបុណ្យដើម្បីកាន់បិណ្ឌមែនក៏ប៉ុន្តែអាត្មាគិតថាបុព្វហេតុមូលហេតុរបស់ញាតិញោមហ្នឹងមិនដូចគ្នាទេបងកាលណាបុព្វហេតុមូលហេតុទិសដៅមិនដូចគ្នាដូច្នេះទឹកចិត្តរបស់ញាតិញោមក៏ដូចគ្នាដែរញាតិញោមពិចារណាខ្លួនឯងទៅបងញាតិញោមទាំងអស់គ្នាហ្នឹងទឹកចិត្តខុសៗគ្នាបងហើយជួនកាលអង្គុយស្ដាប់ធម្មកថាសំដែងធម៌ជួនកាលហៅថាចិត្តហ្នឹងមិននៅហ្នឹងក៏មានដែរបងញោមខ្លះគាត់មានសមាធិរបស់គាត់គាត់តាមជាប់ហ្នឹងទៅញោមខ្លះអាត្មាមិននេះទេគាត់អាត្មាលើកមកអញ្ចឹងក្រៃលោត្រូវខ្លះបងតែគាត់ញាតិញោមនៅទីនេះគឺថាតាំងចិត្តស្ដាប់ទាំងអស់គ្នាបងអញ្ចឹងគឺទឹកចិត្តមិនដូចគ្នាសទ្ធាមិនដូចគ្នាដូច្នេះផលអានិសង្សហៅថាលទ្ធផលញោមដែលទទួលបានហ្នឹងក៏ដូចគ្នាដែរបងគឺសំខាន់គឺផ្លូវចិត្តហ្នឹងញោមបងអញ្ចឹងគឺសរុបមកបុព្វហេតុមិនដូចគ្នាទឹកចិត្តមិនដូចគ្នាដូច្នេះលទ្ធផលដែលទទួលបានពីការថ្វាយពីការប្រគេនក៏មិនដូចគ្នាដែរបងអញ្ចឹងដោយក្នុងថ្ងៃនេះមកលើកយកបុគ្គល3ពួកក៏មកសំដែងជូនការឲ្យទានរបស់បុគ្គល3ពួកថាតើពួកគាត់ឲ្យទានបែបម៉េច ទី1ការឲ្យទានបែបសាមញ្ញជនសាមញ្ញជនបងបានន័យថាជនទូទៅបែបញាតិញោមទាំងអស់គ្នាប្រសងអាត្មាអីជាដើមហ្នឹងនឹងចាត់ជាសាមញ្ញជនបងភាគច្រើនបងសាមញ្ញជនឲ្យទានបែបម៉េចសាមញ្ញជនយើងទាំងអស់គ្នានឹងឲ្យទានបានន័យថាជាប់ទៅដោយខ្លួនបានន័យថាគិតអំពីខ្លួនមានគំនួចមកលើខ្លួនឯងហ្នឹងច្រើនបងទោះបីថាញាតិញោមថ្វាយទានចំពោះព្រះវិខុសង្ឃប្រគេនទានចំពោះព្រះវិខុសង្ឃឬក៏ចែករំលែកនៅទានចំពោះនរណាក៏ដោយញាតិញោមមិនចង់បានអ្វីមួយពីអ្នកដែលញាតិញោមត្រូវឲ្យនោះក៏ដោយក៏ប៉ុន្តែសាមញ្ញជនជាទូទៅគឺមានការប្រាថ្នាតែងតែសម្លឹងឃើញនៅអានិសង្សនៃការឲ្យទានជាធម្មតាបងទូទៅទាំងអស់គ្នាបងញាតិញោមតែងតែសម្លឹងឃើញអានិសង្សនៃការឲ្យទានមានដូចជារូបស្អាតសុសត្ថានាសវណ្ណតាអីជាដើមហ្នឹងណាបងចង់បានរូបស្អាតសម្បុរកាយស្អាតទ្រង់ទ្រាយល្អសមរម្យមិនសូវធាត់មិនសូវស្គមល្មមអីចឹងណាអានេះលើញាតិញោមម្នាក់ម្នាក់ទេបងគឺញាតិញោមសាមញ្ញជនជនទូទៅគឺយើងទាំងអស់គ្នាគឺធ្វើទានប្រាថ្នាចឹងឯងបងហើយបើមិនចឹងទេគឺគិតថាចង់ទៅកើតនៅឋានសួគ៌អីជាដើមព្រោះយើងគិតថាមនុស្សលោកយើងហ្នឹងវាសម្បូរទៅដោយទុក្ខរឿងរ៉ាវបញ្ហាផ្សេងផ្សេងអញ្ចឹងចេះតែមានគំនូចិត្តហ្នឹងសិក្សាធម៌នៅឃើញថាឆកម្មាវចរៈសួរមានចតុមហារាជការតាវតੰយាមីអីលៈជាដើមហ្នឹងជាឋានផ្ដល់នៅសេចក្តីសុខសេចក្តីចម្រើនញាតិញោមតែងតែប្រាថ្នាអញ្ចឹងណាបងតែញាតិញោមត្រូវគិតថាកតិរួមនៅក្នុងពុទ្ធសាសនាព្រះអង្គលោកសម្ដែងថាញាតិញោមទៅកើតនៅទីណាក៏ដោយកើតនៅកំណើតណាក៏ដោយទោះបីទេវតាក៏ដោយព្រហ្មក៏ដោយក៏មិនផុតពីបញ្ហាដែរបងទោះបីថាឋានទេវតាហ្នឹងមិនសូវឈឺច្រើនដូចយើងឈឺដៃឈឺជើងឈឺក្បាលក៏ប៉ុន្តែនៅមានក្តីទុក្ខព្រោះសេចក្តីប្រត់ប្រាស់សេចក្តីបែកបាក់បចុតិបនៅមានបអញ្ចឹងញាតិញោមត្រូវយល់ថាញាតិញោមទៅកើតនៅកំណើតអ្វីក៏ដោយបក៏នៅតែមានបញ្ហានៅតែមានទុក្ខបញោមកុំតូចចិត្តបលុះត្រាតែវិមុតឬក៏ភាសាធម៌ថានិរោធនិព្វានមិនមានយើងបលុះត្រាតែមិនមានយើងហ្នឹងទិសដៅរួមហ្នឹងគឺនិព្វានលុះត្រាតែញាតិញោមបានទៅដល់ព្រះនិព្វានអាហ្នឹងបានលែងមានទុក្ខលែងមានបញ្ហាបើមិនចឹងទេញាតិញោមទៅកើតនៅកំណើតណាក៏ដោយបជាមនុស្សជាទេវតាព្រមនៅតែមានបញ្ហានៅតែមានទុក្ខបដូច្នេះវត្តមានញាតិញោមនៅតែមានបញ្ហានៅតែមានក្តីទុក្ខនៅតែមាននឹងញាតិញោមចាំចឹងទៅបនឹងគឺចង់ចម្រើនពោលថាកតិរួមនៅក្នុងពុទ្ធសាសនា បើចង់លែងមានទុក្ខលុះត្រាតែនិព្វានវិមុតអានឹងបានរួចផុតចាកនៅទុក្ខបើអញ្ចឹងទេមានទុក្ខបងហើយយើងដឹងហើយញាតិញោមទាំងអស់គ្នាហ្នឹងសុទ្ធតែអ្នកមានបញ្ហាមានទុក្ខបងអ្វីអ្វីវាមិនបានដោយបំណងប្រាថ្នារបស់យើងអាហ្នឹងយើងសន្មតថាទុក្ខអញ្ចឹងទៅបងទាំងប្រសង់ក៏មានទុក្ខបែបប្រសង់អញ្ចឹងទៅហើយញាតិញោមក៏មានទុក្ខបែបញាតិញោមអញ្ចឹងទៅអឺមិនមានបុគ្គលណាមួយថាអត់មានបញ្ហាទេគឺមានបញ្ហាមានរឿងរ៉ាវគ្រប់គ្នាទាំងអស់ហ្នឹងបងកុំថាអេគ្រួសារខ្ញុំមិនមានបញ្ហាអត់មានរឿងអីទេបងអាត្មាជឿទេបងអាត្មាជឿទេបងសុទ្ធតែជាអ្នកមានបញ្ហាបងព្រោះព្រះអង្គលោកសម្ដែងឲ្យកាលណានៅមានយើងបានន័យថាសមោលនោះនៅមានហើយបងនៅមានវត្តមានបញ្ហានៅតែមានដូច្នេះដើម្បីផុតចាកនៅសេចក្តីទុក្ខញាតិញោមធ្វើបុណ្យបងធ្វើទានហ្នឹងញាតិញោមប្រាថ្នាហ្នឹងត្រូវហើយបងព្រោះធម្មតាទេបងយើងរស់នៅកន្លែងមួយមិនសូវមានសេចក្តីសុខនៅពេលដឹងថាកន្លែងមួយទៀតវាផ្ដល់នៅសេចក្តីសុខឲ្យយើងទាំងអស់គ្នាហ្នឹងតែងតែបោះចិត្តបោះគំនិតរកកន្លែងសុខនឹងឯងបងហើយបើយើងរស់នៅកន្លែងមិនស្អាតស្អុយស្អុយឆ្អេះស្អាតកន្លែងណាល្អយើងតែងតែទៅកន្លែងហ្នឹងបងនឹងគឺចម្រើនពរញាតិញោមថាសាមញ្ញជនគឺធ្វើទានជាប់ទៅដោយខ្លួនគឺសេចក្តីប្រាថ្នាបងហើយមួយទៀតសាមញ្ញជនគឺធ្វើទានគឺគិតពីតម្លៃតកូលរបស់ខ្លួនគ្រួសាររបស់ខ្លួនឧទាហរណ៍ថាអញ្ចេះញោមបងឧទាហរណ៍ថាតកូលញាតិញោមប្រមាណចំនួនមកហើយបងជាអ្នកមានភាពថ្លៃថ្នូរក្នុងការឲ្យទានក្នុងការរក្សាសិលស្រឡាញ់រាប់អានពុទ្ធសាសនាដល់ពេលញាតិញោមជាកូនជាចៅគឺរក្សាបានន័យធ្វើទាននឹងបន្តដើម្បីរក្សានៅតកូលរបស់ខ្លួនព្រោះគិតថាតកូលរបស់ខ្លួននឹងធ្លាប់តែមានភាពថ្លៃថ្នូរក្នុងការឲ្យទានដល់ពេលញាតិញោមមិនធ្វើទានមិនរាប់អានពុទ្ធសាសនាវាហាក់បីដូចជាមិនសូវសមនឹងវងតកូលរបស់ខ្លួនដែលជាអ្នកស្រឡាញ់ពុទ្ធសាសនាពីមុនមុនមកអញ្ចឹងក៏បន្តរក្សានៅការចែករំលែកនៃការធ្វើទានហ្នឹងបន្តទៅទៀតបងដោយឧបាសិកាគឹមឡៃហ៊ីឧបាសិកាគឹមឡៃហៈញោមសេងប៊ុនថាតញោមអូនហ្នឹងគឺតាមដឹងគឺថាវេនកាន់បិណ្ឌហ្នឹងគឺម្ដាយឪពុកគាត់ធ្វើតាំងពីជាងថាស្រុកខ្មែរណាតាំងពីយើងមិនទាន់កើតណាបងវាច្រើនចំនួនមកហើយបងដល់ពេលអញ្ចឹងយើងជាសាមញ្ញជនយើងត្រេះរិះពិចារណាឃើញថាត្រូវតែរក្សានៅភាពថ្លៃថ្នូរគ្រួសាររបស់ខ្លួនអញ្ចឹងក៏លៃលោកធ្វើទាននឹងបន្តទៀតដើម្បីរក្សាវងតកូលរបស់ខ្លួននឹងឲ្យមានភាពថ្លៃថ្នូរប្រសើរបងនឹងសាមញ្ញជនគឺឲ្យទានបែបនឹងឯងបងគឺជាប់ទៅដោយខ្លួនហើយនឹងរក្សានៅតម្លៃត្រកូលក្រុមគ្រួសាររបស់ខ្លួននឹងសង្ខេបប៉ុណ្ណឹងបងហើយទី2ការឲ្យទានបែបកតិបណ្ឌិតបងបាទមិនបាច់ចាំ សំដែងអំពីថាមិនទៅហៅថាបណ្ឌិតបងកតេបណ្ឌិតគេឲ្យទានមិនគិតពីគំនួចមិនគិតពីខ្លួនទេបងមនសិការប្រាប់មកថាអាចជួយបានអាចចែកម្លែកបានគឺត្រូវតែចែកម្លែកត្រូវតែជួយបងហ្នឹងកតេបណ្ឌិតហ្នឹងញោមបងអាត្មាឧទាហរណ៍ចេះញោមឧទាហរណ៍ថាញាតិញោមដើរមួយក្រុមជាមួយក្មេងៗហើយធំតញោមឯងបងស្រាប់តែក្មេងហ្នឹងដើរទៅវាមានបញ្ហាឧទាហរណ៍ថាធ្លាក់ដៅធ្លាក់អីចឹងទៅបងអញ្ចឹងគឺញាតិញោមទឹកចិត្តញោមហ្នឹងគឺត្រូវតែជួយបងព្រោះបើដើរផុតទៅវាដូចជាមិនកើតអញ្ចឹងទឹកចិត្តហ្នឹងគឺបញ្ជាក់មកហ្នឹងគឺត្រូវតែជួយបងបើមិនជួយមានពីណាជួយបើយើងធំតែម្នាក់ឯងខុសពីហ្នឹងសាក់ក្មេងៗទាំងអស់អញ្ចឹងគឺថាយើងមានសមត្ថភាពជួយមានសមត្ថភាពចែកម្លែកទាំងចំណេះវិជ្ជាទាំងទ្រព្យធនហើយមិនគិតគំនួចរឿងថាអូប្រគេនទានធ្វើទានដើម្បីបានទៅកើតឋានសួគ៌ឬក៏ធ្វើទានថ្វាយទានខ្លាចធ្លាក់ក្នុងអបាយគឺអត់បានគិតចឹងទេបងអាហ្នឹងកតេបណ្ឌិតគឺថាចង់ចម្រើនពរថាទឹកចិត្តហ្នឹងគឺត្រូវតែជួយចឹងតែម្ដងបងមិនបានគិតថាអូចង់បានអានិសង្សចង់បានរូបស្អាតអីគឺអត់ទេថាខ្លួននឹងមានសមត្ថភាពជាងគេជាងអ្នកចិត្តខាងគឺត្រូវតែជួយហ្នឹងកតេបណ្ឌិតបងហ្នឹងសង្ខេបប៉ុណ្ណឹងហើយទី3គឺឲ្យទានបែបមហាបុរសតើបុគ្គលបែបម៉េចទៅឲ្យឈ្មោះថាមហាបុរសញាតិញោមបងមិនមហាបុរសហ្នឹងបុរសមានធំទេបងមិនបុរសមានធំហើយខ្លាចភរិយាមិនមែនចឹងទេញាតិញោមបងព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គមុននឹងបានត្រាស់ដឹងហៅថាមហាបុរសបងមហាបុរសឲ្យទានបែបម៉េចគឺឲ្យទានប្រពតែក្តីអាណិតម្យ៉ាងញាតិញោមសិក្សាពីប្រវត្តិរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងគឺព្រះអង្គជាមហាបុរសលោកធ្វើទាននៅជាតិណាក៏ដោយគឺប្រពតែក្តីអាណិតតែម្យ៉ាងដឹងថាសត្វលោកនឹងសម្បូរទៅដោយបញ្ហាសម្បូរទៅដោយទុក្ខដូច្នេះការធ្វើទានរបស់ព្រះអង្គគឺទាំងពីសន្សំបារមីអីជាដើមហ្នឹងគឺដើម្បីត្រាស់ដឹងនៅសម្បញ្ញុត្តញាណដើម្បីបានធម៌នឹងមកសម្ដែងចែកជូនដល់ញាតិញោមពុទ្ធបរិស័ទបានស្ដាប់ផងបានយល់ដើម្បីដឹងពីឧបាយធ្វើយ៉ាងម៉េចដើម្បីឲ្យរួចចាកនៅទុក្ខដើម្បីឲ្យរួចផុតនៅបញ្ហាហ្នឹងគឺមហាបរោះគឺឲ្យទានបែបហ្នឹងគឺប្រពតែមួយយ៉ាងគឺក្តីអាណិតអត់មានឲ្យទានថាអូចង់បានទៅកើតឋានសួគ៌អីគឺអត់ទេបងហើយញាតិញោមមើលដូចជាព្រះអង្គសោយបជាតិជាព្រះវេស្សន្តរញាតិញោមបងឲ្យទាំងអស់បងឲ្យទាំងពីដំរីរទេះសេះឲ្យតានណាសុំគឺឲ្យបងអាណិតឲ្យបងអត់គិតថាបុគ្គលនឹងយ៉ាងម៉េចទេគឺថាឲ្យតែគេសុំគឺឲ្យហើយឲ្យរហូតទៅដល់ភរិយាឲ្យដល់បុត្រហើយញាតិញោមខ្លះហើយហេតុអីក៏ឲ្យភរិយាឲ្យបុត្រទៅអ្នកដទៃអញ្ចឹងយើងបើយើងពិចារណាយើងគិតទៅបើសម្រាប់កម្រិតទឹកចិត្តរបស់យើងទាំងអស់គ្នាហ្នឹងបានតែកម្រិតទឹកចិត្តយើងទៀបអញ្ចឹងយើងអត់អាចត្រេះរិះពិចារណាពីទឹកចិត្តព្រះអង្គបានទេបងបានតែកម្រិតទឹកចិត្តយើងនឹងទៀបបងព្រោះថាការឲ្យទានភរិយាឬក៏ បុត្រនឹងទៅអ្នកដទៃហ្នឹងគឺមិនមែនឲ្យដោយចិត្តព្រះអង្គទេគឺព្រះអង្គសួរគំនិតសួរយោបល់បានន័យថាសុំយោបល់សូមការលើកលែងពីភរិយាពីបុត្របើមិនព្រះអង្គចេះតែឲ្យទេបើដោយញាតិញោមអញ្ចឹងបើញាតិញោមចង់បានកូនចង់បានចៅមកវត្តមិនញាតិញោមមកខំណាញាតិញោមសួរដែរតើបើសួរយោបល់ដែរតើបើថាថ្ងៃហ្នឹងធ្វើបុណ្យកាន់បិណ្ឌនៅវត្តពុទ្ធរាំងសីវេនទី1កូនឬក៏ចៅតនេអាចទៅបានដែរអត់ទេញាតិញោមសួរដូចគ្នាអញ្ចឹងបងអញ្ចឹងព្រះអង្គលោកសូមការអធ្យាស្រ័យសូមការលើកលែងពយល់ដល់ភរិយាដល់បុត្រហ្នឹងអញ្ចឹងបុត្រភរិយាហ្នឹងព្រមបងហើយឲ្យហ្នឹងទស្សនៈអ្នកខ្លះថាឲ្យមេធនតែអ្នកដតីតាមពិតយើងអត់ដឹងអ្នកដែលមិនដឹងនិយាយចឹងបងតាមការពិតឲ្យហ្នឹងគឺឲ្យដើម្បីបំណងរបស់ព្រះវេស្សន្តរហ្នឹងគឺឲ្យទៅសម្រួលដល់មនុស្សចាស់ញាតិញោមពិចារណាខ្លួនឯងចេះនៅពេលដែលញាតិញោមចរិយាធ្វើអីមិនកើតដាំបាយមិនកើតបោកខោអាវមិនកើតនៅពេលដែលមានអ្នកណាម្នាក់ទៅជួយញោមណាបងដាំបាយរៀបចំម្ហូបអាហារជូនញោមតើញាតិញោមមានទឹកចិត្តយ៉ាងម៉េចដែរបងសប្បាយឬក៏មិនសប្បាយសប្បាយបងអញ្ចឹងទិសដៅគោលបំណងរបស់ព្រះបាទវេស្សន្តរហ្នឹងគឺឲ្យបុត្រឲ្យភរិយាហ្នឹងទៅជួយសម្រួលរាល់កិច្ចការងារទាំងឡាយដែលមនុស្សចាស់ធ្វើមិនរួចក៏ឲ្យទៅជួយអញ្ចឹងញាតិញោមបងជំរួលសម្រួលដល់មនុស្សដែលមានអាយុច្រើនតែដល់ពេលយើងអត់ដឹងយើងថាមិនគួរឲ្យអញ្ចឹងទេបងអានឹងដោយសារកម្រិតទឹកចិត្តរបស់យើងនឹងមិនដូចព្រះបាទវេស្សន្តរអញ្ចឹងគឺអាត្មាលើកឡើងនេះគឺជាការឲ្យទានបែបមហាបរោះបងគឺប្រពតែរឿងមួយយ៉ាងគឺក្តីអាណិតបងអញ្ចឹងគឺញាតិញោមស្ដាប់បានហើយបងការធ្វើទានរបស់បុគ្គលបីពួកគឺធ្វើអញ្ចឹងញាតិញោមទី1គឺធ្វើបែបសាមញ្ញជនបែបញាតិញោមបែបអាត្មាបែបប្រសង់ឬធម្មតាទេបងនៅពេលដែលយើងនៅជាប់នៅនឹងភក់នៅពេលដែលមានគោកនៅពេលដែលកន្លែងណាមួយមិនមានទឹកមិនមានភក់យើងតែងតែស្ទុះពីកន្លែងភក់ហ្នឹងឡើងទៅលើក្រែនឹងឯងបងដើម្បីសម្រួលនៅសេចក្តីសុខបងសម្រួលបានសេចក្តីសុខហើយបានយើងអាចធ្វើអ្វីៗបន្តទៅទៀតបានបងបើមិនចឹងទេឧទាហរណ៍ថាសំដែងធម៌អញ្ចឹងបងលោកអាចារ្យច្រើនណាស់ប្រកាសថាធម្មទានហ្នឹងឈ្នះអស់ទាននឹងពួងតែឈ្នះបែបម៉េចប្រសើរបែបម៉េចឧទាហរណ៍ថាញោមអត់មានអមិសទានអត់មានបាយពិសាគ្រប់គ្រាន់ញោមហេវញោមហត់សួរថាញោមស្ដាប់ធម៌ចូលដែរបងស្ដាប់មិនចូលទេចុះហេតុអីបានញាតិញោមតែងតែឮថាសពទានណាធម្មទានណាជីនិតេជីនិតេធម្មទានឈ្នះអស់ទានពូឈ្នះបែបម៉េចញាតិញោមបើញាតិញោមអត់មានសាលាឆាន់អត់មានអមិសទានសេនាសនៈទាននេះញាតិញោមអង្គុយអត់កើតទេហើយថាទៅអង្គុយសំដែងធម៌នៅហាលភ្លៀងហាលខ្យល់កន្លែងត្រជាក់នេះញាតិញោមស្ដាប់កើតអត់ទេបងដូច្នេះត្រង់ចំណុចថាធម្មទានឈ្នះអស់ទានទាំងពួងគឺបែបចែកញាតិញោមបែបប្រាពរចេះគឺថារាល់ធម្មទានហ្នឹងរាល់គំនិតរាល់ទស្សនៈណាដែលញាតិញោមចែករំលែក ទៅអ្នកដតីអ្នកដតីស្ដាប់ទៅសិក្សាទៅយកទៅប្រើប្រាស់ដើម្បីរំលត់នៅក្តីទុក្ខបងតាំងពីលំដាប់ថ្នាក់ទាបរហូតដល់លំដាប់ថ្នាក់ខ្ពស់តាំងពីបច្ចុប្បន្នរហូតដល់បរលោកធម្មទានណាចូលទៅបែបហ្នឹងអាហ្នឹងទៅឈ្នះអស់ទាននឹងពួងនិយាយទៅវិជាណាមេរៀនរបស់ព្រះសម្មាសម្ពុទ្ធណាដែលជាបច្ច័យនាំឲ្យកើតនៅបញ្ញារំលត់កាត់បងនៅអវិជ្ជាដើម្បីរំលាយនៅក្តីទុក្ខវិជ្ជានោះព្រះសទ្ធំនោះទៅឈ្មោះថាឈ្នះអស់ទាននឹងពួងបងនឹងបែបហ្នឹងក៏ប៉ុន្តែញាតិញោមត្រូវចាំចេះទានទាំងពីរហ្នឹងគឺអាស្រ័យគ្នាទាំងអាមិសទាំងធម្មទានអត់មួយមានមួយអត់បានទេដោយអាត្មាលើកពីខាងដើមអញ្ចឹងត្រូវមានទាំងពីរបងអញ្ចឹងគឺអាស្រ័យតាក់ទងគ្នាបើយើងគិតពីតម្លៃយើងគិតទៅដូចចង់ប្រហែលតែគ្នាញាតិញោមបងញោមគិតមើលទៅបងញាតិញោមដោយអាត្មាលើកពីខាងដើមអញ្ចឹងបងអត់អាហារបិណ្ឌបាតញាតិញោមសិក្សាធម៌កើតដែរបងគឺអត់កើតទេបងអញ្ចឹងគឺញាតិញោមចាំចឹងទៅបងត្រេះរិះពិចារណាទៅបងដូច្នេះការចែកម្លែកនៅវធទេសនាក្នុងវេនបិណ្ឌទី1មកប៉ុណ្ណេះក៏សំកាលសំពេលវេលាបងសំដែងទៀតញាតិញោមហេវស្ដាប់ធម៌មកចូលក៏ដូចអាត្មាលើកមកពីខាងដើមអញ្ចឹងណាបងដូច្នេះកសលផលបុណ្យដែលកើតឡើងពីសទ្ធារបស់ញាតិញោមក្នុងថ្ងៃបិណ្ឌទី1នេះក៏មួយចំណែកក៏សូមឧទ្ទិសជូនចំពោះបុព្វជនបុព្វការីជនមានមេត្តាបិតាជីដូនជីតាញាតិកាទាំងពីរសន្តានបងហើយសូមឲ្យញាតិទាំងនោះត្រែកអរអនុមោទនាទទួលយកនៅបុណ្យកុសលពីញោមមួយចំណែកសូមឲ្យបុព្វការីជនទាំងនោះបានទៅកើតក្នុងទីដ៏ពងពោះជាភ័យភាពតរៀងទៅបើបុព្វការីជនបុព្វជនទាំងនោះបានទៅកើតក្នុងទីដ៏ពងពោះហើយនោះសំតាមបំណងសេចក្តីប្រាថ្នារបស់គាត់ហើយនោះក៏សូមងាកក្រោយឲ្យសពសាធុការមកដល់ពរដល់កូនចៅពរដែលមានជីវិតរស់នៅសពថ្ងៃហ្នឹងសំប្រកបពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយហើយយ៉ាងសង្កបេនសមត្តាពធទេសនាក៏សន្មតថាបញ្ចប់តែប៉ុណ្ណេះឯងអេវ៉ាំងសាធុសាធុពុទ្ធេយោការិថោតោសោពុទ្ធោធម្មោកម្ម